ជំរាបសួរបងប្អូនជំរំជាទីគោរពថ្ងៃនេះគឺជាថ្ងៃអាទិត្យ 1រោចខែមិញឆ្នាំវងអត្តសកពុទ្ធសករាជ 2567ត្រូវនៅថ្ងៃទី12ខែកុម្ភៈគ្រិស្តសករាជ 2017នៅពេលនេះនាងខ្ញុំយូចន្ទធានីសូមអញ្ជើញបងប្អូនជំរំជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅ មេបកប្រឆាំងលោកសំរងស៊ីលាលែងពីតំណែងក្រោយបកកាន់អំណាចប៉ុនប៉ងបាត់ផ្លូវនយោបាយលោកនៃនាងជាទីមេត្រីព័ត៌មាននយោបាយពីគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងថាមេដឹកនាំបកប្រឆាំងលោកសំរងស៊ីបានប្រកាសលាលែងពីតំណែងជាប្រធានគណៈបកសង្គ្រោះជាតិនៅរុស្ស៊ីម្សិលមិញនេះតែជាង10ថ្ងៃក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញទៅរដ្ឋសភាឲ្យពិចារណាកែប្រែមាត្រា 1ចំនួននៃច្បាប់
ដំណែងនឹងគណៈកម្មាធិការនាយកគណៈបកសង្គ្រោះជាតិនៅរសៀលម្សិលមិញនេះលោកសំរាំងស៊ីបានប្រាប់ថាលោកលីលែងពីដំណែងជាប្រធានគណៈបកនិងពីសមាជិកភាពគណៈបកសង្គ្រោះជាតិចាប់ពីថ្ងៃនេះដែលចុះហត្ថលេខាតទៅ ដំណាងរាជគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងបានប្រាប់ថាលោកសំរាំងស៊ីពិតជាបានដាក់លិខិតលាលែងពីដំណែងជាប្រធានគណៈបកប្រឆាំងពិតប្រាកដមែនគេហទំព័រ VOD ដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតថាប៉ុន្តែនៅក្នុងលិខិតលាលែងនោះលោកសំរាំងស៊ីដែលកំពុងរស់នៅនីរតីខ្លួននៅឯបរទេសនោះគ្រាន់តែប្រាប់ថាដោយសារមូលហេតុផ្ទាល់ខ្លួន ទោះជាយ៉ាងណាការលៀនលែងរបស់លោកសំរងស៊ីនេះត្រូវបានគេមើលឃើញថាការឡើងដល់មួយថ្ងៃក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញទៅសភាឲ្យកែប្រែមាត្រាខ្លះនៃច្បាប់គណៈបកនយោបាយដោយថាដើម្បីកុំឲ្យមេបកដែលត្រូវបានតុលាការកាត់ទោសឲ្យមានទោសនោះអាចឈរធ្វើជាប្រធានបកតទៅទៀតសូមបញ្ជាក់ថា គណៈបកសង្គ្រោះជាតិកំពុងពង្រឹងដំណើរការរៀបចំបេក្ខជនសម្រាប់ឈរឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់លោកនាយនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រម្នាក់សិកាខ្មែរបានលើកឡើងឲ្យដឹងតាមរយៈដំណាងរះនឹងជាមន្ត្រីអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណនៅថ្ងៃកន្លងទៅថ្មីៗនេះបានបញ្ជាក់ថាលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានជួបជាមួយនឹងថ្នាក់ដឹកនាំមូលដ្ឋានគណៈប
មកដល់ពេលនេះគណៈបកសម្រាប់រៀបចំបេក្ខជនឈ្មោះបេក្ខជនបានប្រមាណ98%ហើយលោកយឹមសវណ្ណបានឲ្យដឹងទៀតថាលោកកឹមសុខាប្រធានស្ដីទីគណៈបកបានថ្លែងអំណរគុណដល់ជ្រាលជ្រៅនិងកោតសរសើរចំពោះថ្នាក់ដឹកនាំគណៈបកនៅមូលដ្ឋានដែលបានគោរពសេចក្តីណែនាំនិងនីតិវិធីនៅក្នុងការរៀបចំបេក្ខជនប្រកបដោយស្មារតីទទួលខុសត្រូវនិងស្មារតីយោគយល់គ្នាដោយតម្កល់ផលប្រយោជន៍ជាតិជាធំថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបានសម
លោកបានជួបប្រជុំជាមួយនឹងសកម្មជនអ្នកគាំទ្រនិងបេក្ខជនគណៈកម្មាធិការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខុំក៏ធំក៏ស្រុកក៏ធំខេត្តកណ្ដាលដើម្បីកំណត់ពេលវេលានិងណែនាំអំពីនីតិវិធីនៃការបោះឆ្នោតជ្រើសរើសគណៈកម្មាធិការប្រតិបត្តិខុំក៏ធំក៏អនាគតជាបេក្ខជនក្រុមប្រឹក្សាខុំសម្រាប់ការបោះឆ្នោតនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017 លោកអេងឆៃអៀងបានបន្ថែមថាការបោះឆ្នោតជ្រើសរើសគណៈកម្មាធិការប្រតិបត្តិគណៈបក្សខុំក៏ធំក៏ដោយប្រជាពលរដ្ឋនៅក្នុងឃុំនិងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី12ខែកុម្ភៈឆ្នាំ2017
ចុះបោះកំណត់ថ្ងៃចុះឈ្មោះបេក្ខជនសម្រាប់ការបោះឆ្នោតឃុំសង្កាត់តែ 3 ថ្ងៃប៉ុណ្ណោះលោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រមណ្ឌលព័ត៌មានស្រីកម្ពុជាបានចុះផ្សាយឲ្យដឹងថាអនុប្រធានគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតគោចុះបោះលោកគួយប៊ុនរឿនមានប្រសាសន៍ថាដំណើរការចុះឈ្មោះបេក្ខជនប្រកួតប្រជែងបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នឹងចាប់ផ្ដើមនៅខែមីនាខាងមុខនេះហើយតែមានរយៈពេលត
ទេតាមរយៈការថ្លែងក្រោយបើកកម្មវិធីបណ្ដុះបណ្ដាលស្ដីពីការចុះបញ្ជីបេក្ខជនគណៈបកនយោបាយនិងការឃោសនាបោះឆ្នោតនៅនាយកដ្ឋានគ្រប់គ្រងទិន្នន័យអ្នកបោះឆ្នោត នឹងបញ្ជីបោះឆ្នោតលោកគួយប៊ុនរឿនថ្លែងប្រាប់អ្នកសារព័ត៌មានថាដំណើរការចុះឈ្មោះបេក្ខជនបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នឹងចាប់ផ្ដើមដំណើរការនៅថ្ងៃទី3ដល់ថ្ងៃទី5ខែមិនិនាឆ្នាំ2017 ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4និងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017នេះចំណែកតំណាងរាជបក្សសង្គ្រោះជាតិប្រចាំខេត្តកំពតលោកស្រីមួយសុខួរមានប្រសាសន៍ថាបក្សសង្គ្រោះជាតិក៏បានត្រៀមខ្លួនរួចជាស្រេចផងដែរដើម្បីបញ្ជូនឈ្មោះបេក្ខជនរបស់ខ្លួនតាមការកំណត់របស់គយជបក ជុំវិញការលើកឡើងនេះប្រធានគណៈបកអំណាចខ្មែរលោកស៊ុនសេរីរដ្ឋាមានប្រសាសន៍ថារយៈពេល3ថ្ងៃនៃការចុះបញ្ជីឈ្មោះបេក្ខជននេះមានរយៈពេលខ្លីដែលធ្វើឲ្យបកដែលទើបបង្កើតថ្មីជួបការលំបាកទោះបីជាយ៉ាងនេះក្តីប្រធានបករូបនេះថានឹងបញ្ជូនបេក្ខជនរបស់ខ្លួនឲ្យទាន់ពេលវេលានៃការកំណត់របស់គយជបក អនុប្រធានគយជបក់លោកគួយប៊ុនរឿនគូសបញ្ជាក់ថាពេលវេលាឃោសនាបោះឆ្នោតនៅអាណត្តិនេះត្រូវកាត់បន្ថយពីរយៈពេលដល់5ថ្ងៃមកត្រឹមតែ14ថ្ងៃហើយអំឡុងពេលឃោសនាបោះឆ្នោតអនុញ្ញាតឲ្យហែកក្បួនធំៗតែ2ដងប៉ុណ្ណោះគេមិនដឹងថាគណៈបកនយោបាយមានប៉ុន្មាននោះទេត្រូវទៅចុះឈ្មោះសម្រាប់ដាក់បេក្ខជនរបស់ខ្លួនចូលរួមការបោះឆ្នោតប៉ុន្តែយ៉ាងហោចណាស់គណៈបកថ្មីជាច្រើនទៀតបានបង្កើតឡើងនៅមួយឆ្ន
งพนมปิ้งกลายประตักรรมระบาดโลกหุ่นเซนលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានពីគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងថាសាលារដ្ឋាភិបាលភ្នំពេញថ្មីថ្មីនេះបានចាប់ផ្ដើមសាងសង់ទីលានប្រជាធិបតេយ្យថ្មីដែលស្ថិតនៅចម្ងាយប្រមាណជាង6គីឡូម៉ែត្រពីរដ្ឋាភិបាលភ្នំពេញជំនួសឲ្យទីតាំងចាស់ដែលរដ្ឋាភិបាលយល់ថាជាតំបន់ពាណិជ្ជកម្មការទូតនិងទេសចរក្រោយពីមានប្រតិកម្មខ្លាំងខ្លាំងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅលើទីលានប្រជាធិបតេយ្យចាស់ដែលលោកយល់ថាមានភាពរញ៉េរញ៉ៃនោះសាលារដ្ឋាភិបាលភ្នំពេញបានរុះរានកសាងទីលានប្រជាធិបតេយ្យថ្មីមួយដែលមានឈ្មោះថ្មីថាសួនប្រជាធិបតេយ្យដើម្បីផ្តល់ឱកាសឲ្យពលរដ្ឋខ្មែរសម្ដែងការមិនពេញចិត្តចំពោះបញ្ហាអសកម្មនានានៅក្នុងសង្គមសាលារដ្ឋាភិបាលភ្នំពេញថ្មីថ្មីនេះបានចាប់ផ្ដើមសាងសង់ទីលានប្រជាធិបតេយ្យថ្មីដែលស្ថិតនៅចម្ងាយប្រមាណជាង6គីឡូម៉ែត្រពីរាជធានីភ្នំពេញចំនួនឲ្យទីតាំងចាស់ដែលរដ្ឋាភិបាលយល់ថាជាតំបន់ពាណិជ្ជកម្មការទូតនិងទេសចរក្រោយការបោះឆ្នោតជាតិឆ្នាំ2013ក្រុមអ្នកតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិនិងក្រុមបាតុករបានយកទីលានប្រជាធិបតេយ្យចាស់ដែលមានទីតាំងនៅក្បែរវត្តភ្នំនៅក្នុងខណ្ឌដូនពេញធ្វើជាទីកន្លែងតតាំងជាមួយនឹងរដ្ឋាភិបាលដើម្បីតវ៉ាទៅលើបញ្ហាជាច្រើនរួមមានលទ្ធផលនៃការបោះឆ្នោតដែលក្រុមតំណាងរាស្ត្ររបស់គណៈបក្សប្រឆាំងចោទថាត្រូវបានកេងបន្លំហើយនឹងបញ្ហាសង្គមផ្សេងៗទៀតលោកមេតមាសភក្តីអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញបានប្រាប់ថារយៈពេល2ថ្ងៃមកហើយដែលសាលារដ្ឋាភិបាលភ្នំពេញបានបើកការដ្ឋានសាងសង់ទីលានប្រជាធិបតេយ្យថ្មីដែលត្រូវបានប្តូរឈ្មោះមកជាសួនប្រជាធិបតេយ្យវិញលោកមានប្រសាសន៍ថាទីតាំងថ្មីដែលស្ថិតតាមបណ្ដោយផ្លូវជាតិលេខ5នៅក្នុងសង្កាត់ឫស្សី9ខណ្ឌឫស្សី9នេះនឹងមិនតាក់ទងនឹងចំនួនមនុស្សដែលចូលរួមដើម្បីសម្ដែងមតិនោះទេដរាបណាពួកគេទទួលបានការអនុញ្ញាតពីរដ្ឋបាលរាជធានីភ្នំពេញលោកអះអាងថាទីតាំងថ្មីនេះផ្ដល់លទ្ធភាពឲ្យមនុស្សច្រើនពាន់នាក់ប្រមូលផ្ដុំគ្នានិងសម្ដែងមតិសាលារដ្ឋាភិបាលភ្នំពេញបានសម្រេចបដូរទីតាំងទីលានប្រជាធិបតេយ្យក្រោយពីមានប្រតិកម្មពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងនៅក្នុងទិវាជនពិការកម្ពុជាកាលពីឆ្នាំមុនដែលថាទីតាំងចាស់របស់ទីលានប្រជាធិបតេយ្យនេះមិនបានហុចប្រយោជន៍ដល់កិច្ចការជំនួញនោះទេហើយក៏បង្កភាពអត់សណ្ដាប់ធ្នាប់ផងដែរ
Look Hun Sain, but when yet the crumb near Arikun on peak, capital titan the tan, crumb near Tova, none note that I bung hang sat here and that John out dung on peak up when Jim Mate at a bapuke dot dial, to buy Chitilian Brigitte Tapatai to my knee, noting I be written even take a day. Look like tan, net that proud brab and dine some gum Facebook, net that I murkin, succumb a peep some dime mate, no titan to my knee dot dial. គេហាក់ទំព័រសម្លេងនៃប្រជាធិបតេយ្យ ហាជូនប្រជាពលរដ្ឋក្រុមអាជ្ញាធរមានសមត្ថកិច្ចបានដាក់កម្លាំងហុំព័ទ្ធនិងដាក់សម្ភារៈការពារសន្តិសុខដើម្បីមិនឲ្យបាតុករយកទីលានប្រជាធិបតេយ្យចាស់ធ្វើការតវ៉ាអំពីបញ្ហានានាអរិយៈពេលជាច្រើនខែមកហើយក្រោយពីអាជ្ញាធរមានសមត្ថកិច្ចបំបែកនិងរុះរើតង់របស់ក្រុមអ្នកតវ៉ាដែលដឹកនាំដោយតំណាងរាជគណៈបកប្រឆាំងនៅទីនោះបន្ទាប់ពីបាតុកម្មដោះហឹង្សាមួយបានផ្ទុះឡើងកាលពីខែកក្កដាឆ្នាំ2019 ទោះបីជាយ៉ាងណាក៏ដោយរដ្ឋាភិបាលបានបន្តរឹតបន្តឹងមិនឲ្យប្រជាជនជួបជុំជាទ្រង់ទ្រាយធំញឹកញាប់នៅទីលាននោះនៅឡើយជាកំហុសឆ្គងដែលកម្ពុជាចាត់ទុកវិបត្តិរ៉ូហីនយ៉ាជារឿងផ្ទៃក្នុងមីយ៉ាន់ម៉ាលោកអ្នកនាងជាទីមេត្រី ព័ត៌មានពីគេហទំព័រថ្មីថ្មីបានចុះផ្សាយឲ្យដឹងថាវិបត្តិជនជាតិរ៉ូហីនយ៉ានៅមីយ៉ាន់ម៉ានៅតែជារឿងជំរងចម្រាស់បំផុតនៅក្នុងតំបន់និងស្ថិតនៅក្រោមការឃ្លាំមើលយ៉ាងយកចិត្តទុកដាក់ពីសំណាក់សហគមន៍អន្តរជាតិផងប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នោះប្រមុខរដ្ឋាភិបាលកម្ពុជាចាត់ទុកបញ្ហាជនជាតិរ៉ូហីនយ៉ាជាបញ្ហាផ្ទៃក្នុងរបស់មីយ៉ាន់ម៉ាដែលមិនត្រូវបានមានការលូកលាន់ពីក្រៅ
Cambodia chặt tóc rừng vì bà rô hình giá chia bánh hạp tây khổng nâu. Vì bà rô hình giá nơi ta chia bánh hạ châm rộng châm rá, hai bà chia chôn phía tách đã khmina rốt ní bần tò rộng cả thơ tốc bộng mần nánh, chia bần tò bì xâm nạ krom vô thiê mì dân mà. Bà tám rộng bài ca ông ca xa bà chia chia đã tập trình ca bì chóng sập đà môn, bà chia chôn phía tách càn sạch nạ Islam tiàng ní, bần tò rộng ca xâm lập ở rộng kia rộng lốp xếp xoan tử vết, hai bù kế rộ hốt đòi bà buồn mờn ní, trách bằng Mến cổng sật mình nụ khá chào thá, mì dân má cổng bông bảo bật bật bảo lại bụi sát thaym tiết phóng, đại dương tạm tổng vừa rùm lộp sật mình nụ thông ngôn thông ngôn nâng xâm lập ở rộng kia là bảo chia chốn phía tạch nì. Thầy bà xã hạ cùng ổn trả chết bằng tọt cao tố mì dân má bẹp bón bánh hà vị bật mình nụ xuyết nì khắc đấy, rồi thà phía bà Campuchia hạ bằng hành chùm hồ đách đòi lệnh. នាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានបញ្ជាក់ហើយនៅក្នុងជំនួបជាមួយនឹងប្រធាននាយដ្ឋបតីមីយ៉ាន់ម៉ាទីងខ្យកាលពីថ្ងៃសៅរ៍ទី4ខែកុម្ភៈថាកម្ពុជាប្រឆាំងការធ្វើអន្តរជាតិតូបនីយកម្មបញ្ហារ៉ូហីនយ៉ាព្រោះជាកិច្ចការផ្ទៃក្នុងមីយ៉ាន់ម៉ា គេហទំព័រថ្មីៗដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតតាមរយៈទីភ្នាក់ងារព័ត៌មានកម្ពុជា AKP បានស្រង់សម្ដីរដ្ឋមន្ត្រីព័ត៌មានកម្ពុជាលោកខៀវកញ្ញារិនថាលោកហ៊ុនសែនបានថ្លែងនៅក្នុងកិច្ចពិភាក្សាថាកម្ពុជាមិនឯកភាពចំពោះចេតនាធ្វើអន្តរជាតិតូបនីយកម្មនៃបញ្ហារ៉ូហីនយ៉ាទេដែលកម្ពុជាចាត់ទុកថាវាជារឿងផ្ទៃក្នុងរបស់មីយ៉ាន់ម៉ា ហើយរដ្ឋធម្មនុញ្ញអាស៊ានហាមការជ្រៀតជ្រែកពីខាងក្រៅចំពោះកិច្ចការផ្ទៃក្នុងប្រទេសសមាជិកពាក់ព័ន្ធការបង្ហាញជំហរគ្រប់គ្រងដែលចាត់ទុកវិបត្តិជនជាតិរ៉ូហីនយ៉ាជារឿងផ្ទៃក្នុងមិនគួរមានការលូកដៃចូលនោះអ្នកជំនាញសិទ្ធិមនុស្សយល់ឃើញថាវាជាកំហុសឆ្គងមួយលោកហ្វីលរ៉ូប៊ឺតសនអ្នកយល់រងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សបានប្រាប់សារព័ត៌មានថ្មីៗតាមអ៊ីមែលថាបញ្
ដែលបានបង្ខំចិនរត់ចេញពីប្រទេសតាមទូកដើម្បីទៅប្រទេសទី3នៅក្នុងឆ្នាំ 2015 ហើយប្រជាជនទាំងនេះនឹងអាចបន្តរត់ភៀសខ្លួនតាមទូកនៅពេលអនាគតទៀតផងនេះជាការបញ្ជាក់របស់លោក Philip Robertson លោកបន្តថាវាជាកំហុសឆ្គងមួយដែលលោកហ៊ុនសែននិយាយថា
បញ្ហាវិបត្តិរ៉ូហីនយ៉ាជារឿងផ្ទៃក្នុងមីយ៉ាន់ម៉ានៅពេលដែលយើងឃើញអ្វីដែលបានកើតឡើងចំពោះប្រជាជនរ៉ូហីនយ៉ានៅរដ្ឋអារ៉ាខិនហើយវាបង្កផលប៉ះពាល់ខ្លាំងដល់ប្រទេសសមាជិកអាស៊ានទៀតដោយឡែកអ្នកជំនាញសិទ្ធិមនុស្សរូបនេះក៏បានមើលឃើញថា ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីកម្ពុជាពីគោលការណ៍មិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងក្នុងបរិបទបញ្ហារ៉ូហីនយ៉ាជាវិធីសាស្ត្រមួយដើម្បីការពារការរិះគន់របស់សហគមន៍អន្តរជាតិនិងប្រទេសអាស៊ានចំពោះបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាប៉ុណ្ណោះ លោកហ្វីលរ៉ូប៊ឺតសនក៏សម្គាល់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់កិច្ចផុតពីការត្រួតពិនិត្យពីបណ្ដាប្រទេសអាស៊ាននិងសហគមន៍អន្តរជាតិតទៅនឹងបញ្ហារំលោភសិទ្ធិមនុស្សនៅកម្ពុជាតាមរយៈការលើកយកគោលការណ៍មិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងនៃប្រទេសជាសមាជិក អ្នកជំនាញរូបនេះបន្តថាជាធម្មតាទេមេដឹកនាំរដ្ឋាភិបាលកម្ពុជាយល់ឃើញថាពេលកម្ពុជាគ្រប់គ្រងមីយ៉ាន់ម៉ារឿងរ៉ូហីនយ៉ាយ៉ាងពេលនេះមេដឹកនាំមីយ៉ាន់ម៉ានឹងគ្រប់គ្រងខ្លួនវិញនៅពេលខាងមុខ ចំណែកលោកចារ៉ាតម៉ាកាធីអ្នកស្រាវជ្រាវបញ្ហាមីយ៉ាន់ម៉ានិងជាបេក្ខជនបណ្ឌិតមហាវិទ្យាអាស៊ីប៉ាស៊ីហ្វិកនៃសាកលវិទ្យាល័យជាតិអូស្ត្រាលីយល់ឃើញថា គោលការណ៍មិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងនេះលែងសំខាន់សម្រាប់អាស៊ានហើយនៅក្នុងបញ្ហារ៉ូហីនយ៉ានេះហើយបើគ្មានការលូកដៃពីខាងក្រៅទៅជួយមីយ៉ាន់ម៉ាក៏មិនមានសមត្ថភាពដោះស្រាយបញ្ហាមនុស្សជាតិនេះបានដែរលោកបញ្ជាក់ប្រាប់សារព័ត៌មានថ្មីៗតាមអ៊ីមែលថានិយាយដល់បញ្ហានេះវាលែងជារឿងជ្រៀតជ្រែកដោយប្រទេសអាស៊ានទៀតហើយប្រទេសធំៗដែលមានប្រជាជនមូស្លីមច្រើនដូចជាឥណ្ឌូនេស៊ីនិងម៉ាឡេស៊
ដោយសារតែការបោះឆ្នោតនៅក្នុងតំបន់អាស៊ានប្រទេសឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីបានក្រោកឈរឡើងនឹងព្យាយាមជំរុញឲ្យមីយ៉ាន់ម៉ាទទួលស្គាល់បញ្ហារំលោភសិទ្ធិមនុស្សនេះ ប៉ុន្តែរដ្ឋាភិបាលម៉ាឡេស៊ីរបស់លោកនាយករដ្ឋមន្ត្រីណាជីប្រាហ្សាក់នោះបានរិះគន់រដ្ឋាភិបាលស៊ីវិលមីយ៉ាន់ម៉ាស្ថិតនៅក្រោមការដឹកនាំរបស់លោកស្រីអ៊ុងសាន់ស៊ូជីមិនសំចៃមាត់រហូតបង្កឲ្យមានការប្រឈមមុខគ្នានិងសង្គ្រាមពាក្យសម្ដីទៀតមីយ៉ាន់ម៉ាថែមទាំងបានចោទថារដ្ឋាភិបាលម៉ាឡេស៊ីព្យាយាមបង្វែរការចាប់អារម្មណ៍លើសំណុំរឿងពុករលួយរបស់លោកនាយករដ្ឋមន្ត្រីណាជីប្រាហ្សាក់និ
ជនជាតិរ៉ូហីនយ៉ាវិញលោកការ៉ាត់មាកាធីមើលឃើញថាវាជាសញ្ញាមួយនៃការបែកបាក់រវាងប្រទេសមានប្រជាជនកាន់ព្រះពុទ្ធសាសនាភាគច្រើននិងប្រទេសមូស្លីមនៅអាស៊ាន នាវាម៉ាឡេស៊ីដឹកជំនួយទៅឲ្យជនជាតិរ៉ូហីនយ៉ាភូមាត្រូវទទួលស្វាកម្មដោយបាតុកម្ម លោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រវិទ្យុបារាំងអន្តរជាតិ RFE បានជួបផ្សាយដឹងថាក្រុមអ្នកប្រឆាំងនឹងជនជាតិរ៉ូហីនយ៉ាបានប្រមូលផ្តុំគ្នានៅថ្ងៃប្រហ័សកន្លងទៅថ្មីៗនេះនៅឯកំពង់ផែក្រុងរ៉ង់ហ្គុនដើម្បីតវ៉ាប្រឆាំងនឹងការមកដល់នៃកប៉ាល់របស់ម៉ាឡេស៊ីដឹកជំនួយទៅឲ្យជនជាតិភាគតិចរ៉ូហីនយ៉ាដែលកំពុងរត់ភៀសខ្លួនពីផ្ទះសម្បែងដើម្បីគេចចេញពីអំពើហិង
ប្រទេសដែលតែងតែបានបញ្ចេញសម្លេងខ្លាំងជាងគេនៅក្នុងការបរិហាររិះគន់ភូមិមាតាក់ទងទៅនឹងការធ្វើទុកបុកម្នេញទៅលើពួករ៉ូហីនយ៉ាដែលជាជនជាតិភាគតិចកាន់សាសនាអ៊ីស្លាម កប៉ាដឹកជំនួយជាអង្គរឆ្នាំពេទ្យនិងសម្លៀកបំពាក់ក៏ជាសរុបប្រមាណជាជាង2000តោនរួមជាមួយនឹងមន្ត្រីមនុស្សធម៌រាប់រយនាក់បានចាក់ចេញពីប្រទេសម៉ាឡេស៊ីកាលពីសប្តាហ៍មុនហើយក្រុងចូលសំចតនៅកំពង់ផែក្រុងរ៉ង់គុនដើម្បីយកជំនួយមួយផ្នែកទៅជួយដល់ជនជាតិរ៉ូហីនយ៉ានៅអេរ៉ាត់អារ៉ាកាន់មុននឹងបន្តដំណើរយកជំនួយមួយផ្នែកទៀតទៅជួយដល់ពួករ៉ូហីនយ៉ាដែលរត់ភៀសខ្លួនទៅកាន់ប្រទេសបង់ក្លា
ដែលកំពុងផែក្រុងរងកូនកប៉ាល់ដឹកជំនួយនេះត្រូវទទួលស្វាគមន៍ដោយបាតុកម្មប្រឆាំងពីសំណាក់ព្រះសង្ឃនិងទាំងអ្នកកាន់ពុទ្ធសាសនាជ្រុលនិយមមួយក្រុមដែលកាន់តុងជាតិភូមាព្រមទាំងពាក្យស្លោកប្រឆាំងនឹងជនជាតិរ៉ូហីនយ៉ាកាលពីដំបូងសម្បីតែរដ្ឋាភិបាលភូមាក៏ប្រឆាំងនឹងការដឹកជំនួយនេះដែរដោយបានបដិសេធមិនអោយកប៉ាល់ម៉ាឡេស៊ីធ្វើដំណើរចូលទៅក្នុងដែនទឹកភូមា
ក៏ប៉ុន្តែក្រោយមកភូមិមេកបានផ្លាស់ប្ដូរជំហរវិញដោយអនុញ្ញាតឲ្យម៉ាឡេស៊ីដឹកជំនួយចូលតែតម្រូវឲ្យគោរពតាមលក្ខខណ្ឌ 2ទី 1កប៉ាល់នេះមិនអាចធ្វើដំណើរដោយផ្ទាល់ទៅដល់រដ្ឋអារ៉ាកាន់នោះទេគឺត្រូវចូលចតត្រឹមក្រុងរ៉ង់កូនហើយជំនួយត្រូវដឹកជញ្ជូនទៅរដ្ឋអារ៉ាកាន់តាមផ្លូវគោកលក្ខខណ្ឌ 2ជំនួយនេះត្រូវតែធ្វើការចាយចាយទាំងទៅដល់ជនជាតិរ៉ូហីនយ៉ានិងអ្នកកាន
ក្រោយពីអង្គការសហប្រជាជាតិបានចេញផ្សាយរបាយការណ៍មួយបរិហាររិះគន់យ៉ាងធ្ងន់ធ្ងរទៅលើកងកម្លាំងប្រដាប់អាវុធភូមិមាសថាបានធ្វើយុទ្ធនាការប្រឆាំងនឹងពួករ៉ូហីនយ៉ាដោយបានធ្វើសកម្មភាពរំលោភទារុណកម្មនិងការសម្លាប់រង្គាលក្រុមស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិក៏បានលើកឡើងផងដែរថាសកម្មភាពអស់ទាំងនេះគឺធ្វើឡើងនៅក្នុងក្របខ័ណ្ឌនៃគោលនយោបាយរបស់កងទ័ពភូមិមាសនៅក្នុងការប្រឆាំងនឹងពួករ៉ូហីនយ
លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចន្ទធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា